បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel រៀនសម្រាប់ភាសាជាថ្មីនឹងហើយហាក់បីដូចជាខានជួបគ្នាយូរអូខេអញ្ចឹងថ្ងៃនេះខ្ញុំបានអានអត្ថបទមួយទាក់ទងជាមួយនឹងជីវិតគឺជាភាពសាមញ្ញហើយនេះខ្ញុំចង់លើកអត្ថបទនេះមកចែកម្លែកអ្នកទាំងអស់គ្នាអត្ថបទនេះគឺគេនិយាយអំពីរឿងរ៉ាវនៃការស្វែងរកសេរីភាពនិងសុភមង្គលអូខេអញ្ចឹងចាប់ផ្ដើមឡើយដោយបរិសម្នាក់នៅខាងប្រទេសថៃគាត់មានឃ្លាមួយដែលគាត់តែងតែចង់និយាយទៅកាន់មនុស្សគ្រប់គ្នាគាត់និយាយថាជីវិតគឺសាមញ្ញទេវាស្រួលហើយរីករាយពីមុនគាត់អត់ដែរគិតអញ្ចឹងទេដល់ពេលគាត់បានទៅបាងកកគាត់មានអារម្មណ៍ថាជីវិតគាត់ដូចជាពិបាកខ្លាំងណាស់ព្រោះនៅដូចជាមានការប្រឹងប្រែងខ្លាំងពេកគាត់កើតនៅស្រុកភូមិក្រីក្រមួយទេនៅភាគឦសាននៃប្រទេសថៃគាត់គិតថាកាលគាត់នៅតូចនោះគ្រប់យ៉ាងមើលទៅដូចងាយស្រួលសាមញ្ញសบายតែដល់ពេលមនុស្សយើងធំឡើងប៉ុន្តែដល់ពេលធំឡើងហ្នឹងជួបជាមួយនឹងរឿងរ៉ាវសង្គមទៅគេអាចនិយាយថាអូអ្នកអ្នកអត់ជោគជ័យអីចឹងទេបើសិនជាអ្នកឯងអត់ខំប្រឹងប្រែងអញ្ចឹងហើយដែលជាមូលហេតុដែលគាត់ទៅបាងកកគាត់មានអារម្មណ៍ថាគាត់ពិបាកចិត្តគាត់ឈឺចាប់មែនទែននៅពេលដែលខ្លួនឯងមានអារម្មណ៍ថាដូចក្រីក្រអញ្ចឹងតាមរយៈពាក្យគេមើលងាយគាត់អញ្ចឹងទៅពេលនៅស្រុកភូមិហ្នឹងហើយគាត់ក៏ទៅបាងកកមែនផឹងប្រែងរៀនសូត្រធ្វើការអញ្ចឹងទៅតែដល់ពេលទៅដល់គាត់មានអារម្មណ៍ថាវាអត់សុបាយគាត់ត្រូវធ្វើការត្រូវរៀនដំបូងរៀនសិនរៀនឲ្យមិនធ្វើការខ្លាំងជាងមុនទៀតទឹកជោគជ័យប៉ុន្តែគាត់មានអារម្មណ៍ថាគាត់ធ្វើការពេញ8ម៉ោងហើយចុងក្រោយមើលទៅដូចញ៉ាំតែមីកំប៉ុងបាយឆាបាយអីអញ្ចឹងទៅព្រោះនៅក្នុងបន្ទប់តូចក្តៅផ្ទះជួលអីអញ្ចឹងគាត់មានអារម្មណ៍ថាវាដូចជាអត់សមនៅពេលដែលខ្លួនមកដល់ទីក្រុងផឹងប្រែងប៉ុន្តែទៅជាគិតថាខ្លួនពិបាកខ្លាំងទៅវិញទាំងជីវិតពីដើមឡើយគឺងាយស្រួលទេអញ្ចឹងគាត់សួរខ្លួនឯងថាធ្វើការខ្លាំងហើយហេតុអីបានជីវិតហ្នឹងត្រូវតែជួបវាពិបាកវិញអញ្ចឹងហើយគ្រប់យ៉ាងដូចជាស្មុគស្មាញខ្លាំងណាស់កម្មវិធីសិក្សារបស់សាលាហ្នឹងគឺដូចរៀបចំឲ្យមនុស្សហ្នឹងមានជំនាញខុសៗគ្នាហ្នឹងទៅធ្វើរឿងដែលស្មុគស្មាញអញ្ចឹងទៅគាត់គិតថាដូចវិស្វករហ្នឹងទៅសាងសង់កាប់គាស់ជីកកាយដីធ្លីព្រៃភ្នំអីអញ្ចឹងទៅទាំងរបស់ធម្មជាតិហ្នឹងពីមុនវាមានស្រាប់វាមានល្អហើយគាត់សម្រាប់គាត់គិតអញ្ចឹងហើយដូចជាខាងកសិករដោយសារតែមានការប្រើប្រាស់ប្រើប្រាស់ថ្នាំផ្សេងអញ្ចឹងធ្វើឲ្យមានការប៉ះពាល់ទៅដល់ដំណាំការពុលទឹកដីហើយរហូតទៅដល់ប៉ះពាល់ដល់សុខភាពរបស់ប្រជាជនដែលបរិភោគបន្លែអស់នឹងទៀតអញ្ចឹងទៅឬក៏ផ្លែឈើនឹងអញ្ចឹងទៅអញ្ចឹងគាត់មើលឃើញថាគ្រប់វិស័យវាហាក់បីដូចជាធ្វើឲ្យភាពងាយស្រួលដែលកើតមានខ្លួនឯងកន្លងមកតាមបែបធម្មជាតិហ្នឹងវាទៅជាស្មុគស្មាញទៅវិញនឹងតាមគំនិតគាត់ណាអញ្ចឹងដល់ពេលដែលគាត់នឹកឃើញកាលគាត់នៅក្មេងគាត់គិតថាអត់មានណាគេទៅធ្វើការដល់8ម៉ោងអញ្ចឹងទេគាត់នៅស្រុកស្រែហ្នឹងគាត់ធ្វើស្រែតែ2ខែក្នុងមួយឆ្នាំហ្នឹងហើយគាត់តំណេរឡើង10ខែទៀតហ៎ហើយអញ្ចឹងទៅគាត់មានពេលវេលាចូលរួមក្នុងកម្មវិធីបុណ្យទានផ្សេងសប្បាយរៀងរាល់ខែនៅក្នុងស្រុកភូមិគាត់ហ្នឹងហើយថ្ងៃឡើងបាយហើយគេងថ្ងៃអីអញ្ចឹងទៅអត់សូវគិតបារម្ភច្រើនទេប៉ុន្តែគេមានពេលសម្រាប់គិតស្វែងយល់ពីខ្លួនឯងស្វែងរកសុភមង្គលជាមួយនឹងធម្មជាតិដែលគាត់មានហ្នឹងប៉ុន្តែឥឡូវស្រាប់តែកលេចមកមើលបច្ចុប្បន្នវិញមនុស្សយើងទាំងអស់គ្នាចាប់ផ្ដើមបាត់បង់នៅពេលវេលាអារម្មណ៍តានតឹងមានសម្ពាធមានរឿងរ៉ាវច្រើនមែនតែដែលត្រូវគិតត្រូវដោះស្រាយការងារយ៉ាងច្រើនដែលត្រូវធ្វើរហូតដល់ភ្លេចគិតពីខ្លួនឯងភ្លេចគិតថាជីវិតរបស់យើងហ្នឹងវាសាមញ្ញទេប៉ុន្តែខ្លួនយើងត្រូវបានគេបង្រៀនឲ្យធ្វើឲ្យមានភាពស្មុគស្មាញនៅក្នុងជីវិតមនុស្សចាប់ផ្ដើមប្រើប្រាស់របស់របរហ្នឹងលេងធម្មជាតិឲ្យប្រើជ័រផ្លាស្ទិកអីច្រើនចឹងទៅមានគីមីច្រើនញ៉ាំអាហារកំប៉ុងកញ្ចប់អីច្រើនចឹងទៅ
chẳng trong khỏi máu quạt bài chỉ sầm nhà chất ha quạt chạm trên bị tì krong bằng cọ vinh tập lọp tới sọc phun quạt vinh này quạt vừa sẽ bị khai là một năm thì quạt ban co là hộ đập buôn tàu thì khung cù sa quạt miên và mùi nè quạt hai quạt hộp ắt đo cả là tàu hơn khung một năm quạt trong thấy bị sẽ đâm vào lại mà phải sam sập một anh chân tới quạt tháp bên nâng quạt hộp cột quạt hói lơ bị cột quạt nâng từ quạt lụa trên tới bánh bàn phong trong nồi tiệt chẳng quạt cái tha vía xăm mảnh như nghi sủa hạt ấy quạt thử tới chân ai pel kèm với mùi pal 7 năm hiện bắt to thời ca nơi tí trong bàn cọ thấy tiệt vì muốn quạt cái tha mình nu là ngon mình nu ớt salad ớt cay được quạt trắng ớt ai miền tiệt ấy nơi luôn anh ba này cái quạt miền đây nơi sọc nơi xè chẳng tới quạt chân ai pel mùiสมาชิกคู่แซ่นั่นคือสร้างสองเตียจังเตอขนมเปใบคล้ายก็เธอเตียหายมวยแต่กอดเปรียบเทียบคือการมัดแผลบอกกอดไว้ในเกคอมฝังไผ่ในตีกรงนั้นใบเตยจีจูบเนี่ยในกอดใช้เลยตัวนี้เกี้ยดำใบเต็มเตียเนื้อแยกเปลมาไพ่30 nămได้ถือบองมุมนลบวกรวมแต่งลอยดาวลอยกาประไอจังเตอให้สำหรับกอดมันก็มีเปลตันนี้ขนม30 nămนั้นกอดตันนี้เชิญจีมัดแผลก่อนเตียให้กอดก็ใส่โดยทำมันนักสมาธิชีวิตเนอะมันนักสมาธิชีวิตถือแต่ใบนั้นนะโอเคแต่แล้วกอดก็ถ้ากอดอดมีนลอยเชิญโดยเกมแมนปันใต้กอดมีนเตียเชิญแล้วเขาดับกอดมีนรำทาไปอย่างฮะคือทาหยกนี่กูเด็กเตียมวยนามไปเนี่ยกอดใบเตจีนจังเนี่ยอันนี้ชีเปียบอกกอดให้สมัยสลีบุ่มเปียว่าอย่างคือกอดอัดติงจีหยกหยอบเอเตเตคือกอดติงแต่ปีเลือกบนม้ามีเนี่ยคลาของเก็บดาวไอ้กอดคลาจังtới thìกอดทากอดเสียเปียขุบคอนไหนกอดอัดจำใบตือตามสมกุมตามเทรนด์จังตีโดโมโดมาจังตีหัวกอดในชนบทสกแสให้กอดเมียนประกาศกระไหลมุ้ยในดูจีเชียงใหม่นั่นนะขนมโก้น้องคือกอดเธอจีกระไหลในดำดอกเนี่ยซากรอบปูดูจีปลายปลอกเองจังตีหัวกอดกระทำเปเมียนขอบปูดคือเมียนจีอาหาเมียนอาหาคือเมียนชีวิตนั่นไงจังกอดเห็นเธอเอาชีวิตสู้กอดเธอเอาอยู่บาตีmình tên tới con vậy tha chỉ vứt bia thử tại nghi xuống sầm nhập cục kia cái miền là hà nhâm miền tiệc keng miền sầm điệu pet miền nam pra cứ phần nắng có chặt tục tha vì ok hay bảo viên nơi ta lầm bạ anh nắng cứ chí sầm piệt rồi bỏ sầm cung để bắt đầu đào dương tì mình chỉ dương luôn anh tì ok chẳng sầm nhập xa trong khỏi bọc quất con vậy thaชีวิตคือสมัยตีผมเธออาวิสมุกสมัยปีบักเล็กจำมือสัตว์บักซาบักใสซองหาสมบุกจาบสมบุกไอ้บ่อเวียนแต่ปีเป็นไงไปบุญไงให้cho haiไอ้บางchỉ dương mình đi dương thời ca vậy về là không nó sam sắp năm bong luôn còn đặc ban tiền mùi cốt vậy mùi này cốt cứ trầm trời đá mình tái sẵn cung ní cứ sọc ngáy tỏ tại dương không mình dương ban là vậy đại dương chọn ban được bị nặng mình tên tới con vậy cứ ở khó té nắng cứ chỉ perspective cứ chỉ ca mưa khơi mùi trống rồi bọc quất tại quất kết tha chỉ vật cua tại nghi xuôi bạn nâng hẹn ấy bạn dương thua viết một smile lăng này mình tái sẵn cung sọc ngáy cứ ban prai pro hơi cứ dương trời bật ban từ tam sẵn cung này phần té ở vậy đại chia dụng bọt bao nhiêu nắng dương tới tam sòng comment phần té cùng đòi thế này lịch thác luôn miền ấy khác lịch rì chỉ vui năng ở vậy để luôn miền cùng thưa ở viết một smile càng tệ chứ ở vậy để dương ban riêng sâu bị quạt màu nắng dương ai sẵn than man tha dương mình ai để thưa đi quạt đèn sòng ba này ở thưa ấy so hay rong trăm tại phim nghi sưu ở răng răng so hay tận tâm ngừng nắng dương không đại phần tay cùng đó thế này đã xong viết ơi luôn anh khang page cứ bạn nắng cũng đã xong viết ơi luôn anh khang page là hỗ đọc lịch tha chỉ vật cả bất tứ cứ xăm mạnh đi còn vậy men cứ như sủa lên phần tay cùng ơi xong cung khang khéo nước bồng riêng dương bồng phọc cùng đặt dương tha
វាគឺស្មុគស្មាញវាគឺពិបាកខ្លាំងណាស់ត្រូវតែប្រឹងបានជោគជ័យបើអត់ប្រឹងទេគឺដឹងតែបរាជ័យគឺដឹងតែដួលហើយមែនតើទៅមនុស្សយើងគឺមានបែបផែនយើងខ្លួនគឺមានជំរើសរៀងខ្លួនស្រួលពិបាកវាស្ថិតនៅលើការជ្រើសរើសរបស់យើងទេអ្នកខ្លះគាត់ចង់ស្រួលគាត់ធ្វើការងារណារៀងស្រួលប៉ុន្តែគាត់នៅតែរស់បានគាត់អត់ទោះបីគាត់អត់មានអ្វីច្រើនដូចគេមែនប៉ុន្តែគាត់រីករាយនឹងអីដែលគាត់មានអាហ្នឹងគឺជាគោលបំណងនៃជីវិតរបស់គាត់អញ្ចឹងអ្នកទាំងអស់គ្នាយល់ថាម៉េចដែរបើសិនជាអ្នកទាំងអស់គ្នាមានយោបល់អីបន្ថែមអាចជួយ comment ខាងក្រោមប្រាប់ខ្ញុំផងឲ្យបានដឹងថាតើអ្នកទាំងអស់គ្នាយល់ម៉េចអំពីពាក្យពេចន៍របស់គាត់ដែលបាននិយាយថាជីវិតគឺងាយស្រួលណាស់ប៉ុន្តែយើងត្រូវបានសង្គមមួយនេះបង្រៀនធ្វើឲ្យវាមានភាពស្មុគស្មាញទៅវិញអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានអត្ថបទមួយចែកជូនប៉ុណ្ណឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបានស្ដាប់ជាព័ត៌មានល្អមួយជាគំនិតល្អមួយយកទៅគិតពិចារណាហើយក៏ដូចជាធ្វើការដាស់តឿនខ្លួនឯងឡើងវិញប្រឹងប្រែងដែរតែសូមកុំប្រឹងដល់ថ្នាក់ដាក់សម្ពាធខ្លួនឯងជ្រុលពេកអីបាទសូមអរគុណចឹងវីដេអូថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តសូមជួយ like ហើយនិងកុំភ្លេច subscribe channel ខ្ញុំមួយផងបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ